អ្នកគមត្រួតបាល់ទាត់លីគកំពូលអង់គ្លេសបានត្រូវការអនុញ្ញាតឲ្យចូលទស្សនាក្នុងទីលានវិញនាខែឧសភាខាងមុខនេះ។ អ្នកគមត្រួតបាល់ទាត់លីកកម្ពុលអង់គ្លេសចាប់ពី1មិធ្នែឡើងទៅនឹងត្រូវបានអនុញ្ញាតឲ្យចូលទស្សនាក្នុងទីលានផ្ទាល់ឡើងវិញចាប់ពីពាក់កណ្ដាលខែឧសភាឆ្នាំ2021ខ र्मु កនេះតទៅ។បើយោងតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃអង្គារទី23ខែកុម្ភៈនេះបានឲ្យដឹងថាកំណងមកអ្នកគមត្រួតកីឡានានាបានត្រឹមតែជាង2000អ្នកប៉ុណ្ណោះត្រូវបានអនុញ្ញាតឲ្យចូលទស្សនាផ្ទាល់ក្នុងទីលាននៃលីកកម្ពុលអង់គ្លេសចាប់ពីខែធ្នូឆ្នាំ2021ជាមួយគ្នានោះលោក Boris Johnson នាយករដ្ឋមន្ត្រី វិធានការបួនចំណុចនៅតែបន្តធ្វើឡើងក្នុងការទប់ស្កាត់វិបត្តិ COVID-19 នៅក្រៅពេលបາກប្រទេសឡើងវិញសមជម្រាបថាព្រឹត្តិការណ៍កិឡាមួយចំនួនមានដូចជាបាល់ទាត់វាយកូនកូននិងថេននីសដែលលេងនៅក្រៅសាលនិងចាប់ផ្តើមប្រគល់ឡើងវិញដោយធម្មតាចាប់ពីថ្ងៃទី29ខែមិនិនាឆ្នាំ2021នៅប្រទេសអង់គ្លេសខណៈក្លឹបកំសាន្តក្លឹបហាត់ប្រាណនិងក្លែងហែលទឹកនានានឹងត្រូវបើកដំណើរការឡើងវិញនៅថ្ងៃទី12ខែមេសាខាងមុខនេះពីនេះខ្ញុំស្រីนุชដាក់ tham news